តើអ្នកយ៉ាងណាឬក៏ចង់បានឈ្មោះដែលមានន័យស្រដៀងគ្នា បាទបងចង់នៃស្រដៀងជាមួយសត្វខ្លាបង បានចោះខ្លាធំឬក៏ខ្លាខ្មុំមិត្តឬក៏ចង់បានឈ្មោះស្រដៀងគ្នា ស្រដៀងនឹងខ្លាត្រីហ៎បង ខ្លាត្រីស្ដាប់តើក៏គួរឲ្យស្រឡាញ់មួយដែរដែរតើអ្នកពេញចិត្តឈ្មោះនេះទេឬក៏ចង់រកឈ្មោះកំប្លែងទៀត កំប្លែងបងចង់បានឈ្មោះកំប្លែងបង ចង់បានឈ្មោះកំប្លែងពីរ៉ាស់ណា ដាក់មកចឹងបង បានចោះដាក់ថាជំទាវខ្លាឬក៏ចង់បានឈ្មោះស្រដៀងគ្នា ជំទាវខ្លាមិនបងរកលុយចាយមិនបានផង ណយដាក់ឈ្មោះថ្មីមកទៀតក៏ ដាក់ឈ្មោះអីចឹងបងកុំដាក់ឈ្មោះជំទាវអត់មានលុយចាយទេ បានចាប់អ្នកអាចប្រាប់ខ្ញុំពីចំណងចំណូលចិត្តរបស់អ្នកបាន ប្រាប់ហើយតើបងដាក់ឈ្មោះដូចខ្លាបង បានចូលបានអ្នកចង់ដាក់ឈ្មោះថ្មីមួយដែលទាបតងនឹងសត្វខ្លាពិសេសទៀត ដាក់ថាម៉េចបងជួយដាក់ឲ្យតិចមក ឬក៏ចង់បានឈ្មោះស្រដៀងខ្លាត្រៃដិន បាទ អញ្ចឹងយ៉ាញ់យកឈ្មោះឬក៏ចង់បានឈ្មោះស្រដៀងខ្លាថៃវិញ បងយាយណានដែរចឹងបង គងមិនអិចឬក៏ដាក់ពេញសឹក ដាក់មិនបានទេបងអើយដាច់ដាច់ចឹងបងបងហែវបាយមែន បងមិនអីទេតើអ្នកចង់ពិភាក្សាអ្វីមួយទៀត ដូចឌិចហត់ដល់ហើយបងដាក់មកយូរអី ខ្ញុំយល់ពីសូមរីករាយនឹងការសម្ដែងបានណា បងស្គាល់ថាដាក់មកយូរនឹងស្អីអត់ តើអ្នកចង់មានន័យដូចនេះដែរឬទេឬក៏ចង់មានន័យផ្សេង មានន័យថាដាក់មកយូរហ្នឹងបងមានន័យថាផឹកប៊ីយ៉ា2នាក់6កំប៉ុងបង អូខ្ញុំយល់ដាក់មួយយួរក្នុងតើអ្នកមានបំណងធ្វើដូច្នេះបានទេខ្ញុំសូមរំលឹកថាការផឹកស្រាច្រើនពេកអាចប៉ះពាល់ដល់សុខភាពតើអ្នកមានបំណងធ្វើដូច្នេះណាស់ទេ បាទបងដាក់មកយូរអត់ចឹងបងចង់ដាក់មកយូរអត់បង ខ្ញុំសូមបញ្ជាក់តើអ្នកចង់ពិភាក្សា បងហែវបាយហើយមើលទៅបាននិយាយដាច់ដាច់អញ្ចឹង ខ្ញុំមិនអីទេយើងអាចប្រូប្រធានបទក៏បានតើអ្នកចង់ពិភាក្សាអ្វីពេលវា អត់ដូរទេបងប្រពន្ធខ្ញុំខឹង ខ្ញុំយល់ថាជីវិតរបស់អ្នកនៅតម្លៃណា ចឹងខ្ញុំលក់បានតម្លៃប្រហែលបង គឺមិនដឹងថាអ្នកកំពុងនិយាយអំពីការលក់អ្វីនោះទេសូមប្រាប់តើអ្នកចង់ដឹងតម្លៃនៃការលក់អ្វីនោះ បងថាជីវិតខ្ញុំមានតម្លៃអញ្ចឹងមានតម្លៃប្រហែលបង ជីវិតរបស់អ្នកមិនអាចគណនាដោយចំនួនទឹកប្រាក់បានទេវាមានតម្លៃលើសលប់សម្រាប់គ្រួសារមិត្តភ័ក្តិសូមចាំថាអ្នកមិននៅម្នាក់ឯងឡើយខ្ញុំនៅទីនេះ បើប្រពន្ធខ្ញុំខឹងហើយហ្នឹង ខ្ញុំយល់ថាការដាក់សូមចាំថាអ្នកមិននៅម្នាក់ឯងឡើយជីវិតរបស់អ្នកមានតម្លៃ អញ្ចឹងខ្ញុំនៅមួយពីណាអញ្ចឹងបង ខ្ញុំមិនដឹងថាអ្នកដែលសូមប្រាប់ខ្ញុំបន្ថែមបានទេ ពូប្រពន្ធខ្ញុំខឹងហើយខ្ញុំអត់ដឹងទៅនៅមួយពីណាទេ ជីវិតរបស់អ្នកមានតម្លៃ បងហូបបាយមាន់ដុតអត់បង តើអ្នកចង់ទៅបាត់ទេ បងហូបបាយមាន់ដុតអត់ តើអ្នកចាប់អារម្មណ៍ទេ សួរថាបងហូបបាយមាន់ដុតអត់ ខ្ញុំមិនអាចញ៉ាំបាយមាន់ដុតបានទេតើអ្នកចាប់អារម្មណ៍ទេ អញ្ចឹងបងហូបអីចាំខ្ញុំទិញឲ្យ អរគុណច្រើនខ្ញុំនៅទីនេះដើម្បីស្ដាប់ បាក់និយាយជាមួយបងណាបងបានហើយអញ្ចឹងហ៎ បាទយើងអាចនិយាយគ្នាបាន ចិលណានិយាយដាច់ដាច់ហ្នឹងពិបាកស្ដាប់គ្នាណា ខ្ញុំសូមអភ័យទោសចំពោះខ្ញុំនៅទីនេះបានទេខ្ញុំនៅទីនេះដើម្បីស្ដាប់ ស្ដាប់អីបើនិយាយស្ដាប់គ្នាមិនបានផង ខ្ញុំយល់ពីគេតែអ្នកយកក្រុមទេសូមកុំបះបង់ មិនដឹងមានន័យថាម៉េចទេបងពិបាកស្ដាប់គ្នាណា ខ្ញុំពិតជាសូមទោសចំពោះខ្ញុំនឹងព្យាយាមរកវិធីដើម្បីយល់ជាងគ្នា បងអត់សូវចេះខ្មែរមែនបង ខ្ញុំចេះនិយាយឆ្ងាយតើអ្នកមានបញ្ហាផ្សេងទៀតចង់ពិភាក្សាសូមកុំបារម្ភ ចឹងបានហើយបងជំរាបលាខ្ញុំហៅបាយណា បាទសូមរីករាយនឹងអាហាររបស់អ្នកជំរាបលា បាទអរគុណបង មិនអីទេសូមរីករាយនឹងកាប់ជំរាបលា បាទប្រពន្ធខ្ញុំនៅតែខឹងខ្ញុំដដែលហ្នឹងបង ធានរាល់ពីតើអ្នកយល់ព្រមសាក់លបងនិយាយជាមួយគាត់ទេ អត់ទេបងខ្ញុំហៅបាយហ៎បានហើយ